បាទសូមអនុញ្ញាតនឹងគោរពបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានលោកព័ត៌មានតាមតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈភាណខ្ញុំលើកយកអត្ថបទព័ត៌មានមកថ្មីមួយមកជម្រាបជូនដែលមានចំណងជើងថាមិនស្ដាប់ការណែនាំក្រសួងសុខដើម្បីបង្ការនឹងទប់ស្កាត់ការឆ្លងរាលដាលវីរុស COVID-19 នៅតែជួបជុំគ្នាផាក់ស៊ីតតែសមត្ថកិច្ចចោះទៅ បាទមន្តជុលទស្សនាក្នុងតាមដានលព័រមីនរបស់ខ្ញុំព្រៃមិត្តពុកម៉ែបងប្អូនកុំភ្លេចបាទជួយ like subscribe និង share ក្នុងសញ្ញារូបបណ្ដឹងដើម្បីទទួលបានលព័រមីនថ្មីថ្មីជារៀងរាល់ថ្ងៃបាទក្រសួងពរមីននិងប្រតិកម្មរหัสនៃស្នងការរដ្ឋនគរបាលរាជធានីភ្នំពេញបានតកតងទៅអតិកាខណ្ឌមានជ័យនិងខណ្ឌទូកព្រៀមព្រៀម បន្ទាប់ពីទទួលបាន comment ពីប្រជាពលរដ្ឋចូលក្នុងខេត្តស្នងការតានគរបានរាជធានីភ្នំពេញលោកអត្តកាខណ្ឌមេនជ័យនិងអត្តកាខណ្ឌតកកបានបញ្ជាឲ្យកងកម្លាំងប៉ោះចុះដល់គោលដៅជាច្រើនទីមុំដែលមានការផឹកស៊ីចាក់ធំបាសច្រៀងលោឡា ប <mí> ង្កសម្លេងរំខានដល់អ្នកចិត្តខាងដែលមិនអាចសម្រាកបានជាពិសេសគឺការជួបជុំផកស៊ីដែលមិនស្ដាប់ការណែនាំរបស់กระทรวงសុខាភិបាលចូលរួមទប់ស្កាត់ការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីបង្ការនូវទប់ស្កាត់ការឆ្លងរាលដាលវីរុស COVID-19 បាទឥឡូវនេះមាន អ្នកផាក់ស៊ីមួយក្រុមមកគាត់អត់មានស្ដាប់ការណែនាំរបស់គូសួងសង្ឃាវិបាលទេបាទឥឡូវនេះខាងខណ្ឌបាទគាត់បានចុះទៅដល់ណែនាំបញ្ឈប់ការបាទផាក់ស៊ីឡូឡាបាទបានដាល់ឲ្យរំខានដល់អ្នកជិតខាងផងដែរបាទបាទសូមថ្លែងអំណរគុណព្រមិទ្ធដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា